ខ្ញុំសូមអនុញ្ញាតចាប់ផ្ដើមកម្មវិធីផ្សាយផ្ទាល់របស់យើងក្នុងថ្ងៃនេះថ្ងៃអង្គារទី28ខែឧសភាឆ្នាំ2024សម្រាប់ការផ្សាយផ្ទាល់របស់យើងនៅថ្ងៃនេះគឺជាថ្ងៃទី2ពីព្រោះយើងអត់បានធ្វើកម្មវិធីជួបជុំផ្សាយផ្ទាល់របស់យើងនៅឯខាង Highway ទេដូច្នេះបងប្អូនដែលមានបំណងតាមដានកម្មវិធីផ្សាយផ្ទាល់របស់យើងនៅក្នុងថ្ងៃនេះគឺបងប្អូនចូលទៅកាន់ Facebook Page របស់បងហើយនឹងប្រព័ន្ធបណ្ដាញសង្គមផ្សេងទៀតដូចជាប្រព័ន្ធ Telegram ដែលក្រុមការងាររបស់យើងកំពុងតែធ្វើការផ្សាយបន្តផ្ទាល់ទៅគឺបងប្អូនអាចតាមដានកម្មវិធីដែលកំពុងផ្សាយផ្ទាល់នៅក្នុងវេលានេះបានខ្ញុំសូមបញ្ជាក់អំពីកម្មវិធីរបស់យើងនៅថ្ងៃស្អែកសម្រាប់ថ្ងៃស្អែកគឺយើងរៀបចំកម្មវិធីជួបជុំរបស់យើងនៅឯខាង Highway វិញពីព្រោះដោយការជួលដំណឹងដល់បងប្អូនគឺយើងធ្វើកម្មវិធីផ្សាយផ្ទាល់របស់យើងនៅក្នុងចំការហ្នឹងថ្ងៃ2ថ្ងៃគឺពីម្សិលមិញហើយនៅថ្ងៃនេះដូច្នេះសម្រាប់ថ្ងៃស្អែកគឺយើងធ្វើកម្មវិធីផ្សាយផ្ទាល់ជួបជុំរបស់យើងនៅឯខាង Highway ខ្ញុំសូមបញ្ជាក់បងប្អូនដដែលថាសម្រាប់កម្មវិធីនេះគឺជាកម្មវិធីធម្មទានដែលមានបងតែម្នាក់គត់នៅក្នុងសម័យនេះដែលជាអ្នកធ្វើធម្មទានឥតមានអ្នកណាផ្សេងក្រៅអំពីបងដែលធ្វើធម្មទានទេពីព្រោះពួកគេទាំងនោះមិនបានយល់អំពីដំណើរធម៌ថាវាប្រព្រឹត្តទៅយ៉ាងម៉េចទេដូច្នេះគេមិនមែនជាអ្នកធ្វើធម្មទានទេមួយវិញទៀតសម្រាប់ធម្មទានគឺការបញ្យល់អំពីដំណើរប្រព្រឹត្តទៅរបស់ធម្មជាតិនេះក៏ជាការបំភ្លឺឡើងវិញនៅមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនាពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គ2500ឆ្នាំផងដែរខ្ញុំនៅតែចង់បញ្ជាក់ប្រាប់បងប្អូនថារឿងទាំងអស់ហ្នឹងដើម្បីឲ្យដឹងថាបងគឺជាអ្នកបំភ្លឺនៅមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធសាជាថ្មីឡើងវិញក្តីដើម្បីឲ្យបងប្អូនបានដឹងបានយល់ថាអ្វីដែលបងនិយាយនោះវាពិតគឺជាអញ្ចឹងមែនគឺថាវាអត់មានខុសអត់មានខ្ទាស់ត្រង់ណាហើយក៏អត់មានបងអត់មានប្រែប្រួលអីត្រង់ណាសរុបមករឿងទាំងអស់ដែលអ្នកយល់ដែលគេបានយល់និងរឿងទាំងអស់ដូចអ្វីដែលបងបាននិយាយពន្យល់កន្លងមកគឺថាវាអាស្រ័យទាំងស្រុងទៅលើបងប្អូនមានន័យថាគឺបងប្អូនត្រូវតែតាមដានស្ដាប់ហើយយកការស្ដាប់នោះទៅពិចារណាដោយស្មោះត្រង់ទើបបងប្អូនអាចរកឃើញថាបងគឺជាអ្វីចំពោះអ្វីដែលបងនិយាយជាដដែលទៅកាន់បងប្អូនហើយសំណួរសួរថាតើវាមានប្រយោជន៍អ្វីសម្រាប់គេទាំងអស់នោះដែលគេចាំបាច់ត្រូវតែមកដឹងអំពីបងនោះនៅពេលដែលគេស្ដាប់គឺបងប្អូននឹងបានយល់នៅដំណើររឿងពិតគឺដំណើររឿងពិតអំពីខ្លួនឯងហើយនឹងដំណើររឿងពិតអំពីលោកីនឹងថាតើវាមានមករបៀបម៉េចហៅថាធម៌នឹងនោះបងប្អូននឹងបានយល់ដំណើររឿងទាំងអស់ហ្នឹងក្រោយពេលដែលបងប្អូនបានយល់រឿងដំណើររឿងទាំងអស់នឹងហើយបងប្អូនក៏មានសទ្ធាជ្រះថ្លាជាមួយនឹងបងថាតើដែលបងថាបងគឺជាព្រំរសាលោក
ដែលថាបងគឺជាអ្នកបំភ្លឺនៅមេរៀនត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនាពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គនាពាក់កណ្ដាលកំឡុងត្រាស់ដឹងរបស់ព្រះអង្គ2500ឆ្នាំសារជាថ្មីបងប្អូននឹងបានដឹងថាបងពិតជាសម្រាប់ឈានឬក៏អត់ហើយចុងក្រោយដែលបងនិយាយអំពីរឿងទឹកលិចលោកនឹងក៏បងប្អូនមានសទ្ធាជ្រះថ្លាចំពោះបងថាអ្វីដែលបងនិយាយនោះវាពិតជាប្រកបអញ្ចឹងមែនតែខ្ញុំសូមបញ្ជាក់បងប្អូនថាគឺរឿងទាំងអស់ហ្នឹងវាអាស្រ័យទៅលើបងប្អូនផ្ទាល់ទាល់តែបងប្អូនស្ដាប់ដោយស្មោះត្រង់ហើយយករឿងហ្នឹងទៅពិចារណាឲ្យឃើញគឺថាបើបងប្អូនឃើញវាមិនត្រូវឃើញវាខុសវាខ្ទាស់ត្រង់ណាចំពោះការពន្យល់អំពីដំណើរធម៌របស់បងហ្នឹងគឺបងប្អូនត្រូវមកសួរបងអាហ្នឹងបើបងប្អូនឃើញខុសហើយបើបងប្អូនមិនឃើញខុសទេបងប្អូនឃើញត្រូវនោះបងប្អូននឹងបាននឹងមានសទ្ធាជ្រះថ្លាដូចអ្វីដែលខ្ញុំរៀបរាប់មុននេះអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំអត់មានចំណាប់អារម្មណ៍អីផ្សេងខ្ញុំអត់មានការចូលរួមអីផ្សេងទេគឺខ្ញុំចង់បញ្ជាក់បងប្អូនតែប៉ុណ្្នឹងហើយជាកិច្ចបន្តខ្ញុំសូមជូននៅទីនេះទៅបងតែម្ដងព្រះពុទ្ធប្រងសម្ដែងប្រាប់ថាស្លាប់ហើយកើតមកវិញមិនចុងទេអត់ត្រូវទេស្លាប់ហើយសូនមិនត្រូវទេបងប្អូនត្រូវពិចារណាត្រង់ចំណុចហ្នឹងឲ្យយល់ស្លាប់ទៅសូនមិនត្រូវទេស្លាប់ទៅកើតមកវិញមិនត្រូវទេដំណើរត្រូវវាយ៉ាងម៉េចដំណើរត្រូវគឺថាស្លាប់ហើយបែកសបកទេអាស្លាប់ហ្នឹងបែកសបកទេវិញ្ញាណហ្នឹងទៅទៀតតែហ្មងទៅក្នុងសភាពដដែលនោះចិត្តយើងមិននៅចុងមនុស្សចិត្តអាក្រក់មនុស្សចិត្តល្អមនុស្សបញ្ញាអត់បញ្ញាដដែលនោះហើយខ្ញុំបញ្ជាក់ប្រាប់បងប្អូនហើយបញ្ជាក់ទៀតណាអ្វីបាត់តែយើងជាវិញ្ញាណជាខ្សែកម្លាំងហើយប្រាជ្ញាដឹងប៉ុន្តែវិញ្ញាណមិនអាចនៅតែឯងបានទេវិញ្ញាណមានសបកជានិច្ចកាលវិញ្ញាណមានសាលាយថាជានិច្ចកាលអញ្ចឹងបែកសបកមួយទៅអត់មានមួយខណៈអត់សបកទេគឺភ្លាមគឺត្រូវតែមានសបកហើយតែមានសបកឈឺណាក្តៅណាវេទនាណានៅក្នុងភ្លើងនៅក្នុងភ្លើងណាអញ្ចឹងធ្វើបាត់តែយើងជាវិញ្ញាណគិតមើលឃើញថាយើងជាវិញ្ញាណប៉ុន្តែវិញ្ញាណនោះពាល់ត្រូវតាមទ្វារទាំង5ដូចទៅនៅរស់អញ្ចឹងដែរហើយគិតល្មិចហើយគិតល្មិចឈឺហ្នឹងធ្លាក់នរោហ្នឹងគិតមើលហើយពេលនៅរស់ហ្នឹងធ្វើអីឲ្យខ្លួនឯងធ្លាក់នរោហ្នឹងធ្វើអីរាល់ថ្ងៃហ្នឹងគេថាខ្ញុំហ្នឹងមិននាំគេមកធ្វើខុសនាំគេមកយល់ធន់យល់អីណាហើយសួរវាវិញហើយចុះហែងនាំមកយល់ត្រូវធ្វើអីហែងធ្វើអីមិនហៅស៊ីហើយយើងសប្ងៃអត់ស៊ីទេបើអត់ស៊ីងប់ហ่ะហាមួយថ្ងៃទៅមួយថ្ងៃអត់ស៊ីងប់ហ่ะបើមិនអត់ស៊ីបើអត់ស៊ីងប់ហ่ะគេក៏ហៅស៊ីដែរប៉ុន្តែយើងគិតដឹងយើងថាយើងគិតដឹង
យើងដឹងថាសបកមិនមែនយើងទេសបកគ្រាន់តែជាសាលាយតនៈដែលពាក់នៅលើវិញ្ញាណទុកឲ្យវិញ្ញាណយកព័ត៌មានទេសាលាយតនៈនឹងវាបែកវាពុកវាផុយវិញ្ញាណវាអត់ពុកផុយទេសាលាយតនៈមួយបែកទៅតែមានសាលាយតនៈមួយទៀតសាលាយតនៈតាមពិតវាមានរួចស្រេចទៅហើយដូចព្រលឹងអញ្ចឹងណាព្រលឹងមកចាប់ជាតិហ្នឹងគឺនៅព្រលឹងនោះសាលាចត្នងសាលាចត្នៈជាសត្វសោយមានរួចស្រេចទៅហើយដូចខ្ញុំអញ្ចឹងខ្ញុំអានៅអគណិតកាព្រំនៅស្រាប់តាបងប្អូនមកពីណានៅមួយនោះហើយមកនឹងគឺកម្មវារៀបចំហ្គេមគេហ្នឹងគឺអញ្ចឹងគេរៀបចំឲ្យឯងហ្នឹងមកសោយអឹមមកសាងដែលសំនាងជាងគេគឺមកទាន់ព្រះសម្មាសម្ពុទ្ធនិងមកទាន់ព្រំរសាលោកដែលបំភ្លឺមេរៀនប្រពុតហ្នឹងមកសាងហ្នឹងសាងអីយាយតាងក៏ថាសាងអំពើល្អអាចសាងភ្នាក់ហ្នឹងហើយយល់ទេសាងភ្នាក់ពួកកាត់ដបងដៃវាដេកលក់កម្មង្គសតេវិផច្ចតេកម្មវិទេមកកំភ្លៀងម៉ង់ខ្ពៀមកវាដេកលក់យល់ទេវាដេកលក់វិលមកកម្មវិលមកចេញសាច់រឿងលោកកៃហ្នឹងហើយអាតួហ្នឹងដេកលក់ទៅដេកលក់ដោយអាសង្ឃលេងដោយបងអាសង្ឃលេងឯហ្នឹងសលក់ហ្នឹងលើកើចុះថាអត់មានសភាពភ្នាក់ទេតែមួយគ្មានផងសួរមិនបងអាសង្ឃលេងមើលងាប់ហើយទៅណាហេមីលើកើងាប់ហើយទៅណាហើយគេរងថ្ងៃហ្នឹងគេស្ដាប់អានេះតើគេគិតអាម៉េចគិតឲ្យយល់គិតឲ្យយល់សេចក្តីពិតហ្នឹងថាគេវាយ៉ាងម៉េចហើយមីថ្ងៃខ្ញុំភ្លើនទេអីមីលប់យល់ហើយហើយជេរប៉ុណ្ណឹងហើយអត់ភ្ញាក់ណែវារឹងក្បាលអញ្ចឹងតើធ្វើមិនភ្ញាក់អាក្លាដាស់កូនដាស់ម៉ែដាស់មកជីវិតអត់ភ្ញាក់យល់ទេកម្មង្គសតេវិផច្ចតេកម្មវិតៈកំភ្លៀងមកខ្លាំងពេកវាលក់ទៅយល់ទេអត់ភ្ញាក់ភ្ញាក់ដឹងដល់គិតហេតុផលយល់ទេដឹងនឹងគិតហេតុផលរងថ្ងៃបើវាដឹងនឹងគិតហេតុផលវាសួរខ្លួនវាងប់ពួកតារៀនអភិធម្មវាសួរខ្លួនវាងប់ហើយអញរៀនធ្វើអីហ្នឹងរៀនធ្វើអត់ថារៀនឲ្យស្គាល់ពីចិត្តហើយបើឲ្យស្គាល់ពីចិត្តហ្នឹងបើរៀនស្គាល់ពីចិត្តហ្នឹងទៅដើម្បីអីហាដើម្បីអីបើអំរេចកាំងវាស្គាល់អីផុតណាហើយវារស់នៅស្រួលចងំណាចាំបាច់ចាំរៀនណាយល់ហើយហើយរៀនពីចិត្តល្មិចបើគ្រាន់តែអត្តភាពចិត្តហ្នឹងអត់ស្គាល់ប៉ុណ្ណឹងឥឡូវថារៀនចេះចាស់ប៉ុន្តែរៀនចេះធ្វើអីហាបើអំរេចកាំងវារៀនចេះឯផងណាហើយវារស់ស្រួលដល់យើងដែរណាហើយរៀនតែអីហើយយើងឆ្ងល់ចឹងហើយវាអត់ឆ្ងល់ទេវាដេកលក់មានតែឆ្ងល់ហើយតែរៀនរាល់ថ្ងៃ
តើរៀនធ្វើអីយើងសើចយើងសើចថាតើរៀនធ្វើអីរៀនឲ្យស្គាល់ចិត្តឲ្យស្គាល់ធ្វើម៉េចស្គាល់ថាបានអីបើមិនដឹងកាំងវាមិនស្គាល់អីផងសួរចង់ងាប់ហើយឯងទៅសុំប្រទេសគេជ្រោកកោនទៅនោះយល់ទេចាំបាច់រៀនឲ្យស្គាល់អីបើអត់ស្គាល់ផងគេនោះសួរហើយហ្នឹងយល់ទេហើយថារៀនទៅទុកកើតជាតិក្រោយទៅឲ្យវាមានសំណាងមានអីអញ្ចឹងទៅអញ្ចឹងងាប់ឲ្យកើតវិញហ៎សួរងាប់ឲ្យកើតវិញហ៎អត់ទេប្រពន្ធថាងាប់ឲ្យអត់កើតទេអាគាថាអត់កើតទេបើអត់កើតទេរៀនទៅអញ្ចឹងក្នុងពេលបច្ចុប្បន្នក៏អត់មានចាំបាច់រៀនដែរយល់ទេអត់ចាំបាច់រៀនពីចិត្តក្នុងផងអាមេរិកមានរៀនពីចិត្តមកហើយវារស់សួរទៅងាប់ហ្នឹងយល់ទេមិនបាច់រៀនបាច់អីទេហើយចិត្តក្រោយហើយបើចិត្តក្រោយងាប់ឲ្យកើតវិញហ៎មិនហ៊ានឆ្លើយខុសប្រពន្ធទៅសួរគ្នាមើងងាប់ឲ្យកើតវិញហ៎អត់ដឹងធ្វើបន់សង្ហើយនឹងងាប់ឲ្យកើតវិញហ៎យាយសង្ហើយនឹងធ្វើកសិនងាប់ឲ្យកើតវិញប៉ុនហ៊ានយាយយល់ទេឡប់ហ៎ឃើញឡប់ឃើញលើឃើញគ្មានដឹងខ្យល់អីឡើងវល់អាសួរខ្ជាមើលសួរបន់សង្វងមកបំងាប់អត់កើតទេប៉ុន្តែធ្វើបន់ឡើងឋានសួរអញ្ចឹងទៅសន្សំចិត្តឲ្យល្អអីអីហើយសន្សំធ្វើអីបើអត់កើតផងហ្នឹងយល់ទេងាប់ទៅសូនហើយហីងាប់សូនត្រូវទៀតអញ្ចឹងកើតវិញកើតត្រូវទៀតអញ្ចឹងថាល្មិចទៅរោយល់អត់ឃើញប្រពន្ធថាងាប់ទៅសូនមិនត្រូវងាប់ទៅកើតមកវិញមិនត្រូវអើមិនត្រូវនោះហើយយល់បណ្ដឹងដល់ពេលយើងដឹងថាខ្សែវិញ្ញាណនឹងជាកម្លាំងកើតពីកលាបវលអូអញ្ចឹងបានវាមិនសូននោះហើយអញ្ចឹងបានវាមិនកើតវិញនោះយល់កើតវិញមិនបើវាតាំងងាប់ផងយល់ទេប៉ុន្តែកំភ្លេចណាខ្ញុំប្រាប់ឲ្យប្រាប់ទៀតណាអ្វីបាត់តែយើងជាវិញ្ញាណក៏ពិតមែនប៉ុន្តែអាត្រូវក្រមហ្នឹងអាវិញ្ញាណហ្នឹងមានសាលាចតនាជាប់គិតទៅម៉េចធ្លាក់រੂធ្លាក់រੂដែរឈឺយល់ទេឥឡូវមិនមែនយើងទេយើងគិតតែឃើញថាមិនមែនយើងទេប៉ុន្តែពណ៌ត្រូវយើងគិតម៉េចសាលាចតនាសັດសោយអញ្ចឹងដែរក្តៅក៏ហល់ក៏ហាយតែជាក់ស្រួលអីដូចតំនឹងចឹងដែរធ្លាក់នរោទៅគឺក្តៅចឹងដែរហើយសួរមីបងអាសង្ឡេងនឹងមើមីងាប់មីប្រភ្លឺហើយងាប់ហើយទៅណាងាប់ហើយទៅណាឲ្យតែឆ្លើយអានឹងចេញ LDP ថាអញមិនកើតទេនោះអញនឹងឈប់ធ្វើនយោបាយនោះហើយធ្វើតាមវាបន្តទៅនោះអញទៅអញព្រមអត់តែឆ្លើយអញរួចមកសំនួរហ្នឹងងាប់ហេតុណាហ៎មីបងស្រីអាសង្ឡេងមីកញ្ចាស់គេមីឡប់មីស្គួតមីឡប់សត្វតែអញនឹងចិត្តប៉ិនក្តិមជុលមីឡប់ហើយមីឡប់ចិត្តប៉ិនក្តិមជុលវាថាមកមាត់វានេះអញ្ចឹងមិនប្រពន្ធថាកុំធ្វើជាទីគប់ចិត្តរបស់បងស្រីអាសង្ឡេងតែចង់ឲ្យមានរួតនឹងថាយើងល្អមិនកើតបើវាចេះថាទៅវាថាអត់អត់ថ្មផង
វាចេះថាយកថាយកហ្មងទៅណាមីកចាស់គេនោះវាយកអាឈ្មោះសាលាវានោះមកខមមិនជាមួយយ៉ាណិតវាថាពូនឹងថាពូនឹងចិត្តក្តិតប៉ិនក្តិតមកជុលមីងាប់អើយថ្ងៃមើលស៊ីបាយមកចការមីអាចចុះសាលាថ្ងៃនោះបានមកពីណាថាលក់តែសាលានោះសងគេទៅសល់លុយប្រមាណដល់របស់ថ្ងៃនោះអីក៏ប្រភ្លើមិនមីកចាស់គេប្រភ្លើណាមីនោះមីនរក់នោះអញជើគ្មានខ្វល់អីទេឥឡូវអញធ្វើអីអញបើបញ្យល់ឲ្យចែកទៅវាមិនទៅណាផងទៅទៅតាមតាណាតាអញជើមកចែកទាំងទៅកែវាឡើងនឹងធ្វើម៉េចអញថាចាំមើលចាំមើលទឹកលិចលោកមិនងាប់ចាំមើលងាប់រឿងវាប៉ັດវាអញ្ចឹងឥឡូវសួរវាតែម៉ាត់ទៅថាងាប់ហើយទៅណាមិនងាប់នោះថ្ងៃអាយុប៉ុណ្ណឹងហើយមកនៅសល់ប្រហែលឆ្នាំទៀតថា40ឆ្នាំទៀតចុះហើយងាប់ហើយទៅណាហើយថ្ងៃ40ឆ្នាំហ្នឹងថ្ងៃស៊ីអីមិនស៊ីបាយហើយចុះអញមិនស៊ីបាយដែរហើយមានងាប់ហើយណាមានទៅណាយល់ទេមិនថ្ងៃហ្នឹងស៊ីបាយអញចុះស្រួលហើយណាឥឡូវនេះអញស៊ីបាយទៅតាយល់ទេបើអញសួរថ្ងៃថាងាប់ហើយទៅណាឆ្លើយមកអាសាំងលេងក៏ដោយបងស្រីអាសាំងលេងអាណាក៏ដោយប្រជាពលរដ្ឋខ្មែរទាំងអស់ហ្នឹងមកស្រុកខ្មែរហ្នឹងឆ្លើយឲ្យទៅឆ្លើយចេញងាប់ហើយទៅណាឲ្យទៅថាទៅណាអញសួរថ្ងៃថាម៉េចងាប់ហើយកើតវិញបើងាប់ហើយកើតវិញអញសួរកើតម៉េចងាប់ហើយសូនអញសួរអញសួរងាប់ហើយសូនម៉េចអញដឹងហើយសួរម៉េចឥឡូវប្រែហើយតាអើយតើឆ្លើយសំណួរនឹងមួយរួចងាប់ហើយតាណាបងប្អូនស្គាល់វិញ្ញាណដីលក់អញ្ចឹងសួរចង់ងាប់ចង់រស់ប៉ុន្តែដីលក់អញ្ចឹងបងស្រីខ្ញុំមិនងាប់ទេតាណាសួរវិញមកពងមើលពងស្ដាប់នោះស្ដាប់នឹងស្ដាប់ឃើញលក់ខ្ញុំនិយាយដើមវាមិនស្ដាប់ទៅយល់ទេយល់ទេហើយងាប់ហើយតាណាតែដៃកងថ្ងាស់មើលគិតណាហើយអញមែនណាបើភ្ញាក់ប៉ុណ្ណឹងណាគឺថាវិញ្ញាណនោះដឹងតែគិតហេតុផលយល់ហើយអើយតែមកភ្ញាក់តែមកអារម្មណ៍យល់ហើយឲ្យតែភ្ញាក់មកអារម្មណ៍ចេះឆ្ងល់ណាវិញ្ញាណដៃលួអត់ចេះឆ្ងល់ទេយល់ហើយវិញ្ញាណវាអត់ចេះឆ្ងល់បើវាចេះឆ្ងល់តែប៉ុណ្ណឹងហើយចុះអញងាប់ទៅណាណាបើចេះឆ្ងល់តែប៉ុណ្្នឹងស្ដាប់ LDP ស្ដាប់ខ្ញុំនិយាយពយល់យល់ហើយអញប្រាប់ហ្នឹងងាប់ហើយទៅណាហ្នឹងអញងងៃប្រាប់ហ្នឹងយល់ហើយអា LDP ហ្នឹងវាថាអញនាំគេមកធ្វើនិយាយធរហ្នឹងមិនកើតទេតែធ្វើនយោបាយអញសួរតែប៉ុណ្្នឹងទេសួរថាងាប់ហើយទៅណាសួរតែប៉ុណ្្នឹងទេមកសំនួរហ្នឹងដាក់សួរងាប់ហើយទៅណាងាប់ហើយទៅណាទៀតសួរយេស៊ូវសួរតាសួរមូសរិមសួរតាសួរប៉ុណ្ណាកុំថាមួយម៉ាត់ណាកុំថាងាប់ហើយទៅណាថាតែម៉ាត់ណាឲ្យអញសួរផងតើរមៀបម៉ាច់អីរមៀបម៉ាច់យល់ទេមិនមែនថាមួយម៉ាត់ចប់ទេយល់ទេ
អញសុំសួរហេតុផលងាប់ហើយទៅណានោះទៅរបៀបម៉េចយល់ទេហើយអ្នករៀនអភិធម្មមកថ្ងៃនេះរៀនដើម្បីអីហ៎រៀនទុកអរងថ្ងៃទុកទុកក្នុងជីវិតរស់នៅរងថ្ងៃហើយបើគេអត់ចេះអភិធម្មនឹងគេងាប់អីអាមេរិកគេងាប់អីហើយចាំបាច់ចេះទៅអីហ៎ចេះទៅទុកចិត្តក្រោយហើយចិត្តក្រោយទុកយកធ្វើម៉េចដាក់កាបូបយកទៅហ៎ไอ้ก็พลอยพลอมันเนาะหลงงุงอันชอง้อป่ะง้อไปทําไมยอเตื้อไอ้ให้บ่ยอเตื้อนั้นยอจะถือไอ้ยอទៅដល់ฐานเตฐานรุ่นนั้นตกประหารยมฤทธิ์ญมเรียนอภิธรรมจังจะต่อเตื้อเรียนน้ำมอมดังใสๆเธอกระทันวอลទៅวอลมาពេញទឹកពេញដីល្ងឹតល្ងងកំម៉ាំងកភ្លៀងមកម៉ាំងខ្ពាកសត្វទេវិភជ្ជតិកំវាវិលមកចេញសត្វដេកលក់បន្សត្វមានវិញ្ញាណយល់ទេមានតែដឹងដល់គិតហេតុផលយល់ទេយើងនេះដែលភ្ញាក់យល់ទេអត់រស់នៅតាមឥទ្ធិពលរបស់កំម៉ាំងខ្ពាកនោះទេយល់ទេអីក៏ចង់រស់នៅអញ្ចឹងតែទៅវិញទេស្រួលណាស់រស់តាមកម្មហើយរស់តាមកលោមកម្មហើយរស់តាមអត្តពលរបស់កម្មកម្មវារៀបចំជាឈុតឆាករួចហើយសាច់រឿងលោកកៃហ្នឹងឈុតឆាកសម្ដេចហ៊ុនសែនហ្នឹងកាន់ការងារប្រទេសជាតិយូរហ្នឹងយកដីខ្មែរមិនវាឈុតរៀបរួចហើយយល់ទេអត់មានដូរបានទេយល់ទេប៉ុន្តែតួទាំងអស់ហ្នឹងអាចភ្ញាក់បានលេងអញ្ចឹងគេលេងហ្គេមអញ្ចឹងយល់ទេគឺថាតួទាំងអស់ហ្នឹងភ្ញាក់អាណាភ្ញាក់ទៅតែរហ័នបាត់ទៅមកទៀតទៅភ្ញាក់ទៅតែរហ័នបាត់ទៅយល់ទេបើអញទៅប៉ែនៅព្រំសាលោកទៅបើមានការងារត្រូវនៅធ្វើនៅទៀតទៅហើយគិតឲ្យយល់មើលនៅធ្វើអីនៅធ្វើអីឲ្យគិតមើលធ្វើអីក៏មិនកើតធ្វើអីក៏មិនកើតជួយគេក៏មិនកើតជួយអីក៏មិនកើតហើយឯងជាស្អីហើយជាវិញ្ញាណវិញ្ញាណជាអីវិញ្ញាណជាខ្សែកម្លាំងឲ្យប្រែជាដឹងហើយខ្សែកម្លាំងបោះណាគេបកកលាបវិលចុះហែងស្អីចឹងហើយអាដឹងនោះដល់ពេលបាយអាភុះមកជិតចុងក្រោយទៅទេយល់សមយល់ទេតតេអាខ្សែកម្លាំងយកទៅមិនបានទេខ្សែកម្លាំងហើយប្រែជាដឹងខ្សែកម្លាំងរបស់កលាបវិលហាប្រែជាដឹងបើហែងហែងអាដឹងអាដឹងមកពីណាមកពីអសង្ខារានោះអាខ្សែវិញ្ញាណខ្សែកម្លាំងប្រែជាដឹងនោះដល់ពេលមកជាតិចុងក្រោយលែងលោកិយចិត្តណាលោកីយចិត្តយើងជាខ្សែកម្លាំងហើយប្រែជាដឹងយល់ទេដល់ពេលយើងទៅជាលោកកតរៈចិត្តយើងដឹងអាខ្សែកម្លាំងឲ្យកលាបវិញយកមកគិតទៅម៉េចគិតឲ្យត្រឹមទៅណាហែងជាស្អីហែងក៏អត់ដឹងនោះយល់ទេ
មិនខ្សែកម្លាំងឲ្យប្រែជាដឹងខ្សែកម្លាំងប្រែជាដឹងលោកីយចិត្តដល់ពេលលោកកតរាតតេនោះអញ្ចឹងហ្គេមគេលេងនោះវល់ទៅវល់មកចង់រក់ចង់ផ្កាច់យោយល់ទេគិតឲ្យយល់ហ្គេមនេះហ្គេមគិតមើលអញជាស្អីវិញខ្សែកម្លាំងបកលាបតេហើយប្រែជាដឹងដល់ពេលខ្សែកម្លាំងទៅរហន់វិញឲ្យយកខ្សែកម្លាំងឲ្យគេវិញយល់ទេទៅទៅអខរដឹងនោះបាយភុះដូចពុះសវូចឹងភុចលីងហ្គេមទេហ្គេមគិតហេតុផលរបស់វិញ្ញាណយល់ទេហ្គេមគិតហេតុផលរបស់វិញ្ញាណវិញ្ញាណវាវិញលប់លើវាច្រឡំថាវាជាសត្វនេះរាល់ថ្ងៃហ្នឹងបងអាសាំងលេងឯនោះមានប្រភ្លើនោះអីអញ្ចឹងងាប់ទៅទៅណាសួរវាតែប៉ុណ្ណឹងទៅអាសាំងលេងក៏ដែរពីណាក៏ដែរសុកមកសុកខ្មែរសួរទាំងអស់សួរងាប់ហើយទៅណាអញកំពុងបរៀនណាកំពុងបញ្យលឲ្យដឹងថាងាប់ហើយទៅណាហ្នឹងហើយបើហែងដឹងដែរស្រោព្រះមកវិញលែងធ្វើយោបាយអញថាឲ្យតែហែងដឹងរឿងហ្នឹងអញទៅជាមួយហែងដែរហែងទៅណាទៅដូចអញថ្ងៃហ្នឹងបឹមចឹងបឹមការមុនអញវាមិនដឹងនោះឯងធ្វើនយោបាយនោះអានោះឈុតឆាកវាតើយល់ទេឈុតឆាកវាអញ្ចឹងតើសម័យកាលនោះឈុតឆាកវានាំធ្វើនយោបាយអញ្ចឹងសាច់រឿងឈុតនោះឥឡូវឈុតនោះចប់ហើយយល់ទេដល់វគ្គទឹកលិចលោកហើយវគ្គយល់ទេដល់វគ្គទឹកលិចលោកហើយអញព្រមនសាលោកត្រូវបំរុងទុកឲ្យកូនហើយដល់វគ្គទឹកលិចលោកហើយតលតាកូនមានសមាធិហ្នឹងបានដល់ពេលលិចលោកហ្នឹងមកកូនរស់ដល់ពេលអញដឹងអញ្ចឹងអញឲ្យទៅល្ងឹតឲ្យវាមិនកើតយល់ទេអញទៅតាមទេបើសួរវាថាងាប់ឲ្យទៅណាមិនដឹងផងណាទៅណាទៅតាបងអញទៅណាទៅណាលើកើខ្ញុំដឹងទៅណាទៅទៅមិនដឹងទៅណាផងទៅណាទៅទៅហើយអញទៅជាមួយលុយមិនចេះតិចបើស៊ីបើលក់ស៊ីទៅមិនតិចមកផងលក់បានលុយ10 20 50ម៉ឺនចុះស៊ីម្នាក់ឯងមួយជីវិតទៅ50ម៉ឺនទៅហើយលុយវាមិនច្រើនក្នុងទៀនហោឈួតទៅវាយល់ទេហើយឲ្យអញទៅហោជាមួយវាហោទៅណាហោមឈប់នេះយល់ទេវាដេកលក់ទេវាវិញទេយល់ទេបើសិនណាជីវាភ្ញាក់អស់លុយវានោះគឺថាលក់មកស៊ីហ្មងចែកស្អីវាមកពាក់កដាលវាពាក់កដាលកូនវាពាក់កដាលស៊ីហ្មងតាស៊ីដល់ថ្ងៃងាប់ប៉ុន្តែវារោឈប់រោហើយរោហើយក្នុងអារម្មណ៍ឯងមិនទៅរោថាយាយគាត់យើងដេកលក់ហើយនឹងគាត់រោចុះរោលាក់សិបហើយយាយនឹងរោទៅភ្លឺតែនោះវិញវានោះរោទៅភ្លឺវិញណាហ្គេមនេះជាហ្គេមអត់វិញណាហ្គេមគិតដឹងថាខ្លួនឯងជាស្អីហ្គេមអត់វិញវាមិនវិញដល់ពេលលឹកទឹកមកបើមិនវិញពេលឡើយទៅហើយហ្នឹងយល់ទេមិនចាំបាច់លឹកទឹកមកវិញបានវិញណាវិញពេលឡើយទៅហើយដល់តែកាត់ប្រែកាត់អីវិញចុងណា
ប្រែឃ្លៀនណាថែមឃ្លៀនវិញតាមប៉ិតមានប្រែណាមានខ្សែកម្លាំងឲ្យប្រែជាដឹងយល់ហើយវាយល់សពឃើញប្រែទៅដោយបងប្អូនយល់សពយល់សពឃើញយប់គេដេញមិនឈប់យល់ហើយយល់សពឃើញគេដេញមិនឈប់ភ័យចិត្តងាប់លេចអាចលេងនោមអាភ័យអញ្ចឹងយល់ហើយភ័យអញ្ចឹងរហូតព្រោះវាដឹងអត់ត្រូវហ៎វាដឹងអត់ត្រឹមត្រូវអត់មានសមាទិដ្ឋិសមាដឹងហ៎យល់ហើយវាវិញហ៎វិញសុងហ៎អញ្ចឹងតាហ្គេមតាមាននរុមែនតើណាមានតាវិញ្ញាណវាវិញនរុនឹងមិនដឹងចេះអាចុយម៉ាយណាធ្វើកលាបវិលបើតបគុំធ្វើកលាបវិលចប់ទៅទាំងអស់គ្នាទៅស្រួលយល់ប៉ុន្តែឲ្យគិតមើលតើប្រាក់ខ្សែកម្លាំងឲ្យប្រែជាដឹងតាមានព្រំនរសាលោកឯណាយល់ហើយហើយរូបភាពឯងមើលឃើញព្រំនរសាលោកអញ្ចឹងប៉ិនមានខ្សែកម្លាំងឲ្យប្រែជាដឹងរបស់គេនោះបោះកលាបនោះវាលេងរឿងវាវាអង្គុយមើលយើងសោយរហូតចាំមើលយើងហ្នឹងអាតួហ្នឹងវាដឹងការពិតទៅអត់យល់ហើយវាគិតដឹងការពិតអត់ចេញចាក់កងຕົកបានអត់យល់ហើយវាភ្លើវាទេវាថាមានមនុស្សមែនតែនតាមពិតវាហ្នឹងខ្សែកម្លាំងមកលេងដោះកងຕົកទេដោះកងຕົកបានទី1ត្រូវដោះទឹកថេមុនដោះទឹកថេឲ្យបានដោះឧបទានក្រោយយល់ហើយឧបាទានគឺវិញ្ញាណដឹងតាមទ្វាដោះឧបាទានក្រោយមុនបងដោះតថិមុនបងប្អូនមើលអានេះក្បួនមើលលប់អេអត់មានអញអត់មានអញទេដឹងចុងក្រោយទៅណាទៅនោះដោះតថិមុនវាថាចិត្តគិតអត់បានការទេឃើញលប់អេសម័យឥឡូវលប់ទាំងអស់អើវាថាវានិយាយនោះថាចិត្តគិតអត់បានការនោះស្អីគេមិនគិតអាឡប់សម័យឥឡូវឡប់ទាំងអស់ហ្មងមុនគេគឺគិតហ្នឹងឯងសមាតថិឲ្យគិតឲ្យដឹងថាខ្លួនឯងជាស្អីយល់ទេរើឲ្យឃើញរើឲ្យឃើញខ្លួនឯងជាស្អីសិនបានដកឧបទានសម័យកាលប្រពុតតយល់ទេដោះអាការពលត្រូវតាមទ្វាទាំង5នេះដោះឧបទានមុនដំបូងដោះតថិសិនគឺថាដោះតថិរួចនរុបទ្វាលែងវិញមិនរុបទ្វាហ្មងលែងវិញហើយសមាតថិហើយសមាតថិគឺថាដឹងរាល់ការដឹងគឺតែងតែគិតហេតុផលយល់យល់ហើយដឹងដោយគិតហេតុផលយល់មនុស្សនៅក្រៅចិត្តគ្នាទេតើហើយឡាមិចបានដឹងចិត្តគ្នាកើតចង់ថាគិតហេតុផលនោះនិយាយឯងដឹងហ៎យល់ហើយហើយបើមិនគិតហេតុផលផងថាយកថាយើងថាត្រូវដឹងហ៎បងប្អូនខ្ញុំចង់ប្រាប់បងប្អូនទៅនឹងឧបមាថាទឹកតែបងប្អូនក្តៅដល់ពេលយើងសួរថាទឹកអញក្តៅអត់ទឹកអញក្តៅអត់វិទ័យក្តៅទេត្រូវ
ក្តៅហើយវានឹងក្តៅហើយអត់ផងនឹងឃើញមន់រត់មន់ភ័យថាថាមន់ភ័យត្រូវហើយមិនត្រូវប៉ុន្តែមានដឹងថាមន់ភ័យទេអត់ដឹងទេយល់ទេអត់ដឹងទេអានឹងហើយដែលអត់ដឹងសុកទុកគ្នាទេវាអត់ដឹងគឺគិតយល់គិតយល់អារម្មណ៍ដឹងអារម្មណ៍ដឹងអាណិតអានឹងហើយប្តីប្រពន្ធអីនៅមួយគ្នាដឹងចិត្តគ្នាដឹងគឺដឹងគឺចេះយល់ទេស្ទាបដឹងចេះមិនក្តៅដល់ពេលថាអូក្តៅត្រូវអានឹងមិនត្រូវដល់ពេលអានោះក្រោមចេះហើយទាយទៅក្តៅទៅទៅណាដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណគិតយល់គិតយល់បានវិញ្ញាណនឹងវាលាកបានដឹងសុខទុក្ខអនុយល់អត់ខ្វះតែទៅអត់ដឹងទេយល់ហើយអូយគ្នាឈឺងាប់ហ្នឹងអាគិតយល់បានដឹងដល់ដឹងអណិតហ្នឹងមិនទៅអាវិញ្ញាណដៃលក់គិតអត់យល់ទេអត់ដឹងទេយល់ទេអូយពូវាស្នាមចិត្តល្អណាស់វាដឹងណាស់វាគិតអត់យល់ផងដល់វាដល់ចង់មានគ្រប់អីយល់ទេវិញ្ញាណដៃលក់ទេវិញ្ញាណមានពីរលំដាប់ណាស់វិញ្ញាណកម្មងសតេមានន័យថាកម្មវិលមកចេញដៃលក់ចេញអាដៃលក់យល់ទេហើយអាណាបានស្ដាប់ធម៌ពុទ្ធហ្នឹងដាប់ធម៌ដែលពុទ្ធត្រាស់ដឹងយល់ណាស់ភញវិញ្ញាណពីរវិញ្ញាណមួយដីលក់វិញ្ញាណមួយភញហើយហើយសង្ហើយហ្នឹងដែរភញនៅរស់ជាមួយអាដីលក់ដែរពុនយល់ហើយដល់ពេលហើយគិតទៅនឹងទៅបានហើយដឹងថាម្ខាងដីលក់ទេដល់ពេលម្ខាងដីលក់ទេតួបីមានគូនេះប៉ុន្តែខ្វះគ្នាយល់គ្នាមិនបានណាទោះបីមានគូប៉ុន្តែខ្វះគ្នារស់នៅរស់នៅឯកាដោយរស់ឯអង្គមានដឹងណាអំខាងទេមិនដឹងផងយល់ទេវាជារបស់ដែលមានវិញ្ញាណអញ្ចឹងវាប្រកាសជាងើបដើរហើយព្រោះវាមានវិញ្ញាណនោះប៉ុន្តែវិញ្ញាណនោះដេកលក់ទេដូចមនុស្សមកមើលវាដើរដើរប៉ុន្តែដីលក់ទេយល់ទេហើយទាំងកម្មងសតេវាដីលក់ទៅប្រមាណតទៅប្រមាណភពផែនដីទៅមកវិញជួបប្រពុតទៅមិនភ្ញាក់ទៅទីទៅចេះទៅអាណាភ្ញាក់មកតែហន់ផទៅទៅទីអញ្ចឹងទៅហ្គេមគេលេងអញ្ចឹងយល់ទេហើយយើងស្មានថាវាដឹងអត់ដឹងទេដែលហៅថាដឹងគឺវិញ្ញាណដឹងថាខ្លួនឯងជាពីណាចាប់ពីថ្ងៃនោះមកវិញ្ញាណដឹងដល់ការគិតយល់យល់ទេវិញ្ញាណដឹងដល់ការគិតយល់នោះហើយដែលយល់ចិត្តគ្នាយល់ចិត្តគ្នានោះហើយដែលកក្តៅភញាក់ទាំងពីរហើយយល់ទេអានោះឲ្យបានរស់នៅយល់ចិត្តគ្នាទៅកដោទៅឆ្មាទៅអីទៅណាក៏ទៅដល់ឲ្យបានពីរអ្នកទៅជាមួយគ្នាយល់ទេអាម្ខាងដីលួមខាងអាម្ខាងភញាក់ទោះបីនៅជាមួយគ្នាក៏អត់ស្គាល់គ្នាដែរដែលហៅថាស្គាល់គឺគិតយល់មានតែផ្លូវមួយនឹងគត់ដឹងដោយការគិតហេតុផលយល់វិញ្ញាណវិលត្រូវមាក់ដឹងដោយការគិតហេតុផលយល់អានោះវិញ្ញាណដឹង
អានេះវិញ្ញាណដឹងតាមទ្វារហើយវិលផងឡើងទៅគិតទ្វារខួរដែរប៉ុន្តែឡើងដល់កណ្ដាលផ្លូវតណ្ហាអារម្មណ៍អញចូលភ្លុកដែលលុបភ្លឹបយល់ទេហើយឯងនឹកឃើញដល់អារម្មណ៍អញមើលវាអត់មានអញទេហើយវាច្រឡំថាមានអញហ៎ដល់ច្រឡំថាមានអញវាសុបាយហើយអារម្មណ៍វាសុបាយហើយហ្នឹងតណ្ហាហ្នឹងហើយវាគិតហេតុផលនឹងមិនបានយល់ទេវាទៅប្រងគិតហេតុផលលើភាសាដែលវានិយាយហ្នឹងលើភាសាដែលវាឃើញហ្នឹងយល់ទេប៉ុន្តែវាទៅវាត្រកដាលផ្លូវកដាលផ្លូវហ្នឹងកដាលអីរវាងភ្នែកហើយខួរវាឡើងទៅមិនទាន់ដល់ខួរផងអារម្មណ៍អញចូលភ្លឹបភ្លឹបស្លើអារម្មណ៍យល់ទេស្លើអារម្មណ៍ភ្លាមសបាយជាប់ភពហ៎សបាយលេងហ្គេមដោះកងទុកគឺថាហ្គេមគេគឺកលឹះវានៅត្រង់ហ្នឹងអញ្ចឹងបានប្រពុតប្រាប់ថាតណ្ហាជាប្រភពនៃទុកហ្នឹងហ៎យល់ទេតណ្ហាជាប្រភពនៃទុកអរិយសច្ចៈទាំង4អរិយសច្ចៈទី1គឺថាជីវិតជាទុកគឺថាដឹងថាជីវិតហ្នឹងទៅទេគិតដឹងយល់ទេហើយបើគិតមិនដឹងទេអរិយសច្ចៈទី1ពណ៌មិនត្រូវទេពណ៌ត្រូវអរិយសច្ចៈទី2យល់ទេសបាយយល់ទេសបាយហើយទៅរក់ហើយមកទៀតបាយទៀតទៅរក់ទៀតទៅមកទៅមកដល់ប៉ុណ្ណឹងទៅមកទៅមកចឹងហ្គេមគេទេយល់ទេហើយអញថាហ្គេមហ្នឹងវាថាអញឈួតទៅថ្ងៃវាថាលោកីវាមែនតែនអត់មានមែនតែនទេលោកីនេះជាហ្គេមទេហ្គេមវាមានសាច់រឿងវាណាសាច់រឿងវាមានពេលមាននិយមកាលវាណាម៉ោងនាទីប៉ុណ្ណេះស្អីនាទីប៉ុណ្ណោះស្អីនាទីប៉ុណ្ណោះស្អីហ៊ុនសែនគាត់កាន់ការងារប្រទេសជាតិហ្នឹងឡើងនឹងឆ្នាំណាឆ្នាំណាធ្លាក់ឆ្នាំណាអីចឹងយល់ទេគឺថាមានម៉ោងមានពេលវាណាមាននិយមកាលអញ្ចឹងបានប្រពុតទាយត្រូវព្រះសិហាមេត្រីក្រោយហើយបានប្រពុតទាយត្រូវបើរឿងមើលរុចៃយល់ទេរឿងមើលរួចហើយប្រពុតដឹងទៅអស់ទៅក្រោយ5,000-2,500ឆ្នាំទៀតផុតអំណាចត្រាស់ដឹងរបស់ប្រពុតគេប្រពុតថាអំណាចត្រាស់ដឹងរបស់ព្រះអង្គតើ5000ឆ្នាំទេយាយនឹកថាជួយថែរក្សាព្រះពុទ្ធសាសនាឲ្យគ្រប់5000ឆ្នាំហើយយាយមិញក៏គ្រប់6000ទៅយាយគាត់អីលក់ទេគាត់អត់ឆ្ងល់តែឆ្ងល់ភ្នាក់មនុស្សតែឆ្ងល់ភ្នាក់ហើយយល់ទេឆ្ងល់ជាផ្លូវធំណាជាផ្លូវធំទៅរកភ្នាក់ហ្នឹងណាយល់ទេអត់ភ្នាក់ទេបើភ្នាក់ឆ្ងល់ហ៎ជួយហើយមិនក៏គ្រប់5000ឆ្នាំទៅណាបើសភៅនៅសភៅមរត10ក្បាលនៅយើងធ្វើសភៅឲ្យស្លឹកវាជាប់បន្តិចទៅទុកឲ្យគ្រប់6,000-7,000ឆ្នាំមកបើឆ្ងល់អញ្ចឹងណារកការពិតបានហើយវិញ្ញាណភ្ញាក់ហើយវិញ្ញាណបានជួបព្រំឬជួបប្រពត្តភ្ញាក់បណ្ដោយយល់ទេ
ហ្គេមនេះជាហ្គេមភ្នាក់យល់ទេវិញ្ញាណហ្នឹងវាវិលចេញពីកលាបមកកម្មងសតេវិផាច់ដេកផាច់ដេកវិផាច់ចំដេកកម្លៀងចំដេកទៅលក់តែប៉ុន្តែមានវិញ្ញាណណាយល់ទេគឺវិញ្ញាណដឹងតាមទ្វាមិនវិញ្ញាណដឹងដោយគិតហេតុផលយកអ្វីដែលដឹងតាមទ្វាទៅគិតហេតុផលយល់ទេយល់ទេអញ្ចឹងអត់ដឹងចិត្តគ្នាទេដឹងចិត្តគ្នាគឺដឹងដោយគិតហេតុផលដឹងចិត្តដឹងយល់ទេទោះបីឲ្យវាថាត្រូវក៏មិនដឹងដែរដូចទាយវាអត់ដឹងចិត្តហែងទេដល់ពេលអត់ដឹងចិត្តអត់គោរពអត់អាណិតប្រពន្ធកែមលីក៏ថាគាត់ដឹងចិត្តអីគាត់ហើយមានដឹងទេយល់ទេអត់មានដឹងទេដឹងដោយគិតហេតុផលយល់គិតហេតុផលយល់តោះថាវិញ្ញាណនឹងវិលទៅមាក់វិញ្ញាណវិលទៅមាក់តោះវិញ្ញាណនោះអត់អាញ់វិញ្ញាណណាច្រឡំសិនច្រឡំថាអាញ់ទាំងអស់ក្តាច់ទៅឈឺអាញ់មិនតើស្ដាប់មេរៀនប្រពន្ធនឹងយល់តើតែស្ដាប់យល់ទៅលោកីសពូនបលត្រូវអរិយសច្ចៈទី1វិញ្ញាណវិលទៅមគ្គិតដឹងដល់ហេតុដឹងដល់គិតហេតុផលយល់យល់ទេរស់ទៅរស់ក្នុងលោកីរស់មកឆ្អែតតតហើយធុញចង់ទៅនៅពៀនទៅយល់ទេហើយអញ្ចឹងក្មួយគិតមើលទៅក្នុងជីវិតរស់នៅប្រចាំថ្ងៃហ្នឹងមានការបានអ្វីសំខាន់ជាងការបានស្ដាប់ធម៌យល់បានមាសបានពេជ្របានអីដែរយល់ទេតើស្អីបានអីសំខាន់ជាងការបានស្ដាប់ធម៌យល់យល់ទេអ្វីក្នុងលោកីទាំងអស់មាសពេជ្រកែវកងទាំងអស់សត្វតយោសពឃើញទេយល់ទេរបស់ទាំងអស់ហ្នឹងណាកម្មវារៀបចំមកទុកឲ្យហែងលេងបៃលុកបៃលោទេយល់ទេលុកទុកឲ្យលេងបៃលុកបៃលោតម្លើមគ្នាចុះនរោអត់មានយកឲ្យបានហ្មងយល់ទេតោះប៉ុណ្ណឹងណា